ចាបងប្អូនជំរាបសួរថ្ងៃនេះនាងខ្ញុំធ្វើសណ្តែកគួរបុកជាមួយនឹងសាច់គោណាហើយយើងបុកវាអញ្ចឹងមកចារសជាតិគឺវាពិតជាឆ្ងាញ់មែនទែនចាហើយនេះយើងដាក់សណ្តែកដីអីបន្តិចមកហើយមានជីមានអីគ្រប់មុខណាបងប្អូនមានជីមានអីដាក់គ្រប់មុខទៅរត់តែឆ្ងាញ់ទៀតចាហើយសណ្តែកគួរនេះគឺខ្ញុំមានសណ្តែកបារាំងហើយយកវាមកចិតជាចំណិតតូចតូចអញ្ចឹងមកមិនមានសណ្តែកគួរទេនៅស្រុកនេះមានតែសណ្តែកបោះបារាំងចឹងមកចាលាងទឹកអាសារចិតវាមកចំណែកសាច់គោខ្ញុំមានសាច់3ខាំហើយប្រឡាក់អំបិលម្រេចតិចមកហើយយកវាទៅចៀនណាចាបាត់ចំណែកនេះខ្ញុំមានខ្ទឹមសខ្ទឹមក្រហមហើយនឹងម្ទេសខ្ញុំលីងវាឲ្យវាឡើងឈ្ងុយបន្តិចមកមានម្ដេង1កូនដុំហើយមានជីគ្រប់មុខមានទឹកត្រីមានក្រូចឆ្មារហើយមានទឹកប្រហុកមានសណ្ដែកដីចឹងណាសណ្ដែកដីលីងបន្តិចមកដើម្បីឲ្យវាឈ្ងុយចាហើយបន្ទាប់មកខ្ញុំយកសាច់គោនេះទៅចៀនសាច់គោនេះយើងចៀនវាអត់ឲ្យឆ្អិនខ្លាំងទេណាបងប្អូនចៀនវាតែមួយត្រឡប់ពីរត្រឡប់ទៅដើម្បីឲ្យវាក្រៀមខាងក្រៅហើយនៅខាងក្នុងឲ្យវាសាច់វានៅរៀងក្រហមបន្តិចមកចាប់បងប្អូនជួយចិត្តឆ្អិនចៀនវាឲ្យឆ្អិនមកក៏បានដែរតែសាច់គោនេះកាលណាយើងចៀនឆ្អិនពេកគឺវារឹងណាហើយបន្ទាប់មកខ្ញុំបុកខ្ទឹមសខ្ទឹមក្រហមនឹងដាក់ស្ករសមួយស្លាបព្រាកាហ្វេមកដើម្បីបុកទៅកុំឲ្យវាខ្ទាតខ្ញុំបុកវាឲ្យម៉ត់ខ្ញុំបុកវាម៉ត់មកបន្ទាប់មកខ្ញុំចាក់ទឹកប្រហុកចូលទៅទឹកប្រហុកនេះយើងចាក់បន្តិចទៅហើយទឹកត្រីបន្តិចមកកុំឲ្យចាក់ច្រើនពេកវាប្រៃណាទឹកប្រហុកក៏ប្រៃទឹកត្រីក៏ប្រៃហើយដាក់ម្សៅស៊ុបមួយកន្លះស្លាបព្រាកាហ្វេបន្តិចមកហើយទឹកក្រូចឆ្មារចាឲ្យកូរចូលគ្នាឲ្យសព្វមកបងប្អូនភ្លក់ទៅតាមរសជាតិដែលបងប្អូនចង់បានចូលចិត្តសាប់ប្រៃអីភ្លក់ទៅតាមនឹងទៅចាហើយយើងកូរមកបន្ទាប់មកពីកោខ្ញុំដាក់សណ្ដែកគួរនឹងយកវាមកបុកញុំញុំបន្តិចមកឲ្យវាបែកបន្តិចមកយើងអត់មានបុកខ្លាំងទេណាគាត់ថាញុំវាឲ្យវាបែកសណ្ដែកគួរនឹងតែបន្តិចទេហើយសាច់គោខ្ញុំយកវាមកហាន់ឲ្យស្ដើងស្ដើងចឹងមកកុំឲ្យហាន់ក្រាស់ពេកហើយខ្ញុំដាក់សាច់គោនឹងចូលទៅបុកលាយជាមួយនឹងសណ្ដែកគួរនឹងគ្រឿងនឹងចូលគ្នាឲ្យវាចូលជាតិមកតែប៉ុណ្្នឹងមករួចហើយចាបងប្អូនហើយចុងក្រោយខ្ញុំដាក់សណ្ដែកដីនឹងមកចំណែកឯនឹងជីគ្រប់មុខនឹងពីលើបន្តិចមកណាបងប្អូនចាយើងដាក់រោយវាទៅដើម្បីកាលណាយើងញ៉ាំទៅប៉ះចាំសណ្ដែកដីមួយគ្រាប់មួយគ្រាប់គឺវាឆ្ងាញ់ណាបងប្អូនហើយប៉ុណ្ណឹងមករួចរាល់យើងយកវាមកដួសដាក់ចានមកយើងអាចញ៉ាំបានណាបងប្អូនយើងញ៉ាំជាមួយនឹងបាយញ៉ាំលេងអីក៏បានដែរចារសជាតិគឺធានាថាពិតជាឆ្ងាញ់ណាបងប្អូនបងប្អូនកុំភ្លេចសាកធ្វើញ៉ាំម្ដងមើលឯផ្លែទៀតបុកសណ្ដែកគួរនេះចាវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងណាបងប្អូនបងប្អូនអាចចូលមកញ៉ាំជាមួយមីមួយអីបានដូចគ្នាចង្កូឆ្ងាញ់ណាស់